ខ្ញុំបាទសូមជម្រាបសូមជម្រាបសួរដល់លោកលោកស្រីប្រិមិត្តដែលតាមស្ដាប់បទជួខ្មែរពីគ្រប់លោកជារៀងរាល់ថ្ងៃទៅតាមប្រព័ន្ធអន្តរជាតិបាទនេះខ្ញុំបាទមានកិត្តិយសណាស់ដែលមានបងស្រីក្មួយស្រីឈ្មោះដាយ៉ាណាបាទនៅសហរដ្ឋអាមេរិកលោកខ្ញុំចឹងដែរសូមជម្រាបសួរដាយ៉ាណាបាទសូមជម្រាបសួរបាទជម្រាបសួរលោកពូបាទសុខសប្បាយក្មួយសុខសប្បាយសុខសប្បាយពូបាទអរគុណណាស់អរឡើយនេះខ្ញុំមានប្រធានបទ3ប្រធានបទណាបាទខ្ញុំសូមជម្រាបសួរទៅដៃអាណាប្រធានបទទី1សំជីប្រមាណអតិថិជនទៅនេះគឺថាយើងមានគេហៅថា conference មួយធំ World Conference នេះនៅអូស្ត្រាលីក្នុងនេះមានសមាជិកសមាជិកាបងប្អូនប្រជាពលរដ្ឋខ្មែរយើងយ៉ាងច្រើនដែលបានចូលរួមនេះទាំងនេះហើយក៏មាននៅក្នុងនោះក៏មានលោកទេវិបាលនៅក្នុងនោះមួយដែរឥឡូវនេះនៅពេលដែលប្រជុំរួចហើយខាងមីតិងខាងប្រជុំនេះគេបានសម្រេចចិត្តថាមិនព្រមឲ្យបងប្អូនប្រជាពលរដ្ឋយើងចូលរួមបោះឆ្នោតនៅឆ្នាំ2018នៅខែកក្កដាថ្ងៃទី29ទេគេបានសរុបសេចក្តីថាគេមិនព្រមចូលរួមបោះឆ្នោតទេតនិកាតែនៅនេះមានទេវិបុលម្នាក់បាទខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតមានទេវិបុលម្នាក់គាត់ប្រឆាំងឬគាត់លើកឡើងថាត្រូវតែមានការបោះឆ្នោតបើយើងមិនបោះឆ្នោតទេយើងមិនប្រកទៅឲ្យគណៈបតិជិជនឯកោឬគណៈបតិជិជនទីឈ្នះបាច់បាត់អីយ៉ាងម៉េចយ៉ាងម៉េចនោះគឺជារឿងទេវិបុលប៉ុន្តែឥឡូវយើងត្រូវយកជំនឿទៅក្មួយស្រីចង់ឲ្យក្មួយស្រីឆ្លើយទៅនឹងទឹកតើតើកាលប្រជុំហើយគេប្រកាសថាមិនព្រមតេនិកាមិនព្រមចូលបោះឆ្នោតហើយគេក៏គេក៏បោះគាត់គេធ្វើឲ្យមានការបោះឆ្នោតដើម្បីកុំឲ្យមានលេងគណៈបព្វជិជនហ្នឹងគេគេហៅថាស្រោបច្បាប់អីមិនយល់ណាបាទឥឡូវនៅតើគួរមានយោបល់អីនឹងជួយគំរូដល់បងប្អូនទីក្រុងខ្មែរយើងស្ដាប់នៅក្នុងបទជួខ្មែរគ្រប់លើនេះខ្ញុំចង់ជុំជើងបាទសូមជម្រាបសួរចាស់ខ្ញុំឈ្មោះដៃអានហើយខ្ញុំសូមនឹងឆ្លើយចម្លើយលោកគ្រូថ្ងៃនេះលោកគ្រូហងចក្រាបារមីបារស្មីបារមីហើយខ្ញុំបារមីខ្ញុំសំចុះហើយខ្ញុំចក្រាហុងវល់ខំសិននៅអូស្ត្រាលីនេះជាខំសិនមួយដែលធំពិភពលោកគេទាំងអស់គ្នាគេប្រឆាំងជាមួយរដ្ឋាភិបាលហ៊ុនសែនមិនព្រមអរប្រជាជនខ្មែររបស់ឆ្នាំគូសាំរ៉ាន់ស៊ីក៏បានប្រកាសមួយឆ្នាំចឹងដែរអេអីហើយរួចទៅខ្ញុំនេះជាមួយដែលខ្ញុំយកឃើញបងប្អូនខ្មែរអត់ត្រូវទៅបោះឆ្នោតទេលោកលីងគូសាំរ៉ាន់ស៊ីប្រកាសតាមចរណាសង្គ្រោះជាតិអត់ទៅបោះឆ្នោតហើយទៅបោះឆ្នោតបានបើសិនជាគូសាំរ៉ាន់ស៊ីប្រកាសថាគុំទៅបោះឆ្នោតគូហុងឌុននៅអូស្ត្រាលី World Conference ថាគុំទៅបោះឆ្នោតនេះជាការពិតមួយដែលគេស្វែងរកឃើញដែរដើម្បីកម្ពុជាឲ្យប្រជាជនខ្មែរនឹងទៅបោះឆ្នោតបើសិនជាទៅបោះឆ្នោតនឹងជួយទប់ជើងក្រែឲ្យហ៊ុនសែនហើយហ៊ុនសែននឹងមានជីវិតសន្តិភាពតែគេប្រកាសកម្ពុជាគូសន្តិភាពកម្ពុជាពាក boycott មួយម៉ាត់ហ្នឹងមានន័យថាដូចនេះជាយើងដាក់ជីវិតហ៊ុនសែនមិនថាមិនថាសម្រាប់ទេជីវិតនេះជីវិតសុខឲ្យហ៊ុនសែនបើសិនជាយើងនៅយើងនៅបន្តហ៊ុនសែនរបស់ប្រទេសហើយនឹងជួយនឹងឲ្យរងនៅក្នុងខ្មែរអស់មួយជីវិតទៅទៀតបើសិនជាបងប្អូនបងប្អូនយើងអាចបោះឆ្នោតទៅនៅតោបើហើយនៅក្នុងជំនួយសង្គមខុសខ្លះទៅជូនទៅវិញហើយអាចវិញហ៊ុនសែនសម្រាប់ហើយអាចផ្ដល់រដ្ឋាភិបាលហើយហើយរដ្ឋាភិបាលថ្មីជារដ្ឋាភិបាលថ្មីលោកទីប្រធានសភាហើយនឹងសេរីភាពជូនដល់ប្រជាជនទាំងអស់ហើយនឹងជូនដល់ខ្មែរប្រជាជនបាទក្រុមស្រីនៅពេលនោះមានលោកជួយពិបោរគាត់ចូលរួមប្រជុំនៅនៅក្នុងអូស្ត្រាលីនោះដែរប៉ុន្តែលោកគាត់មានការដូចជាមានការជំពាស់ហើយនឹងគាត់មានការអំពាវនាវសូមឲ្យបងប្អូនប្រជាពលរដ្ឋទៅបោះឆ្នោតវិញពីព្រោះឲ្យមានគណៈបក
ពេលគាត់មានកណបាក់មីហ្នឹងគាត់ក៏មានតាមមានកណបាក់មីបានហើយមិនអត់ឈ្មោះក៏បានដែរប៉ុន្តែនៅពេលនោះតើក្មួយមានជ្រៀតទេទៅពីបងគាត់ចង់មានមនុស្សឲ្យកណបាក់មីហ្នឹងចូលរួមបោះឆ្នោតបើអត់មានកណបាក់ចូលប្រជាតើតើក្មួយយល់ឃើញដូចមិនដឹកទេតែទៅពីបងគាត់ជាសុំជើងមានប្រសាសន៍នេះជាបន្តសំណួរទី1របស់ខ្ញុំជើងបាទខ្ញុំសូមបន្តអបិទមានការខុសឆ្គងបន្តិចបន្តួចពីបញ្ហាសុវិបលដែលគាត់ថាទាវនាវមិនឲ្យបងប្អូនពិជាពរដ្ឋរបស់ឆ្នាំនោះគឺមិនមែនទេគឺគាត់ឲ្យគណៈបកសង្គ្រោះជាតិសំរាទីនិងគណៈកម្មការសំប្រទៀនបាទសំប្រទៀនគណៈបកជូនទៅគណៈបក3បាទសូមស្ដាប់បន្តទៅទៀតបាទសូមខ្ញុំយកចិត្តមកតែមានចិត្តការចង់មួយរបស់ខ្លួនផ្សាយទៅហើយទូរស័ព្ទខ្ញុំជាអង្គការក្រៅរដ្ឋាភិបាលអត់មានស្បតិឬក៏អត់មានភាពអីទៅជាដល់ពិភពរដ្ឋខ្មែរដែលគេគ្រប់គ្រងគណៈបកអង្គជាតិនឹងជាង3លានមកឲ្យទៅតបឆ្នោតទេទូរស័ព្ទអត់មានជាទូទៅណាបាក់ឆ្នោតអង្គនៅខ្មែរហើយក៏ជាក៏ជាប្រចាំខែនេះតែយកតែយកតែផ្នែកអ្វីអ្វីដែលគឺបងនិយាយទេអញ្ចឹងអ្វីអ្វីដែលកាដែលជារៀបចំអាកណៈបាក់បីនៅក្នុងខ្មែរដែលជាថានឹងទៅចាស់ឆ្លងប្រកួតប្រឡងជាមួយនឹងគណៈបកប្រជាជនអត់មានចាំបានទីប្រកាសទេអត់មានវត្តគូប្រកាសទេអត់មានផលហូមប្រកាសទេអត់មានអីអីឆាអ៊ីប្រកាសទេទីណាគឺប្រកាសគឺអ្នកដែលប្រកាសនោះគេនៅក្នុងចិត្តនៅក្នុងគណៈអង្គការជាតិគេជានៅជាគណៈកម្មការអចិន្ត្រៃយ៍នៅក្នុងគណៈអង្គការជាតិវិញក៏អត់មានទេមកតែជាអ្នកនោះមិនមែនជាគណៈកម្មការអចិន្ត្រៃយ៍នៅក្នុងគណៈអង្គការជាតិផងផងផ្លែក៏យកទៅដាក់នេះជាការៀបចំមួយរបស់ហ៊ុនសែនដើម្បីនៅហន្តែបកដហើមបន្តកាន់អំណាចទៅឯក្រៅទៀតនេះការខ្ញុំយកមកឃើញទៅគឺខំជាគណៈបកដែលគេរៀបចំដើម្បីបោះឆ្នោតជាមួយហ៊ុនសែនជាគណៈបកនេះជាដំណងបោះឆ្នោតអាស្រ័យហ៊ុនសែនអូខេតើខ្ញុំបាទយល់ស្របទៅតាមគួរស្រីដែលមានប្រសាសន៍មិនប្រកែឥឡូវយើងចូលក្នុងបន្ថែមទៀតអំពីការដែលលោកប្រពន្ធសម្ដាក៏គាត់បានប្រកាសដែរគាត់ថាត្រូវតែប្រមូលគ្នាចូលរួមបោះឆ្នោតបើមិនបោះឆ្នោតទេយើងចុះនៅអាណានិគមប្រទេសកម្ពុជាយើងឯកាឬប្រទេសកម្ពុជាយើងឲ្យហ៊ុនសែនកោចចាប់អានេះគឺគាត់និយាយយ៉ាងគាត់និយាយច្បាស់របស់គាត់ហើយគឺថាយើងត្រូវតែមានការបោះឆ្នោតបើមិនណាបើយើងបោះឆ្នោតហើយយើងចាញ់យើងនឹងមានសិទ្ធិធ្វើបាតកម្មបាទធ្វើបាតកម្មទាមទារសិទ្ធិឆ្នោតយើងឡើងវិញចូលទៅនឹងក្រុមជឿបានទេចូលទៅនឹងមកជំនាញបានតែជឿបានគាត់និយាយនៅក្នុងការសម័យរបស់គាត់គាត់លើកឃើញគាត់ទៅបង្ហាញទៅគាត់ជាបណ្ដាលឃើញការសុរានេះទៅមានជាចំណាយជាមួយហ៊ុនសែនបានថ្ងៃដល់ឃើញផងអឺតែមួយរំភើបនេះគាត់ពេញមុខពេញមាត់មកឬគាត់មានសេចក្តីខ្លាហានច្រើននៅក្នុងរយៈពេលខ្លីប្រសពពេលគេរំលឹកគណៈបកសង្គ្រោះជាតិខ្ញុំថាបបោះឆ្នោតបើចឹងជាយើងចាញ់យើងទៅតវ៉ាបកកម្មគឺគណៈបកសង្គ្រោះជាតិនោះតវ៉ាបកកម្មពេញមកទុំទៅប្រទេសក៏មិនសមបានផងហើយ58ប្រទេសហ៊ុនសែននៅរំលែងបានគឺក្រុមជួនតែជួនអារ៉ាមិនទៅបោះមិនសមមានស្អីមានជើង4អីពួកនេះមិនសមមានជើងស្អីជើងស្អីនឹងជើង4ពួកនេះស្អីស្អីនេះក៏មានជើងមួយក៏សមមានហើយទៅអំឡែងនោះទៅសំស្អីទៅខ្ញុំឆ្លងហើយដូចមានស្ទះអត់ដោមានស្ទះអត់ជើងមានស្ទះអត់តមានស្ទះអត់មានតមានស្ទះអត់មានតមានស្ទះអត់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 មានស្ទះអូខេយើងខ្ញុំសូមបើកទៅសំណួរទី2បាទយើងឆ្លងថាមកពីអតីតមុននេះខ្ញុំបានជិតអំពីសំណួរទី2នៅគណៈបតិភូទៅជួបខាងរដ្ឋាភិបាលជប៉ុនមានតាំងពីគណៈបកខាងមានតាំងពីគណៈរដ្ឋាភិបាលផងហើយក៏ជឿទីប្រកបប្រកាសទេវនិយមបញ្ញាចិត្ត
ថាមិនអោយបងប្អូនប្រជាពលរដ្ឋខ្មែរយើងចូលរួមបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាខាងមុខនេះទេតើក្មួយបានជ្រាបនៅកន្លែងហ្នឹងទៅក្មួយជួយអធិប្បាយជួយបញ្ជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងថាតើមូលហេតុអីបានជាខាងមហាប្រកាសអោយចូលរួមបោះឆ្នោតខាងក្រុមរាជីប្រកាសអានឹងធ្វើបាយតែពីការមិនប្រមចូលរួមបោះឆ្នោតលើខាងមុខហ្នឹងតើមួយអាចទៅបានសូមជឿជួយពន្យល់ដល់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងបន្ទុកផ្នែកគ្រប់គ្រងសូមជឿមេនីតិក៏បានមេនីតិក៏បានមកសូមជឿបាទចា៎ក៏ខ្ញុំយកព្រមនឹងអវយវ័យដែលទូតនៅទីក៏បាននិយាយថាអត់អីទូតទៅបោះឆ្នោតនេះជាអឺនេះជាលោកសង្កត់អរដែលទូតនៅទីក៏ខកខានជាមួយហ៊ុនសែនអស់ជា20ឆ្នាំហើយគាត់ចោទថាចោទថាចោទថាជាមួយហ៊ុនសែនចោទថារហូតដល់គាត់នឹងក្រៅប្រទេសប្រមាណគាត់ក្រោះនេះក៏បានឡើងប្រមាណដែរបានកថាផងមិនមែនតែម្ដងទេមានតែកន្លែងចូលវិញអរការចោទថារបស់ទូតនៅទីម្ដងសង្កត់បញ្ចប់ហើយអរការចោទថាបានក៏ចោទថាបានអត់អាចទៅអត់ទីចង់បោះឆ្នោតទេមកគិតជាអត់មានគណៈបកប្រឆាំងជាតិនៅក្នុងនោះមកគិតជានេះជាការចង់ចូលនេះរឿងអីអាចទៅប្រជាជនក៏បោះឆ្នោតអត់មានគណៈបកប្រឆាំងជាតិតាមជាតិអ្នកដែលគាំទ្រគណៈបកប្រឆាំងជាតិនោះក៏បោះឆ្នោតហើយណាបោះឆ្នោតមកចូលវិញមកគណៈបកប្រឆាំងជាតិមានស្មោះគេនៅឡើយស្មោះគេរំលឹកស្មោះទៀតអញ្ចឹងទៅខាងនោះទីព្រមចង់របស់គាត់ជាវិញរបីអឺយ៉ាង៣លានអ្នកនៅស្រុកខ្មែរនោះគេស្គាល់ថាប្រជាជនគេបានចោទគូសាំងរស្មីថាអាក្បត់ទៀតហើយអីបានជាចោទឲ្យគាត់អាក្បត់ទៀតនោះក៏បោះឆ្នោតឲ្យខ្លួនឯងនេះមិនការពិតទេអញ្ចឹងកាយនេះហើយបើថាសម័យតែបោះឆ្នោតលើមេតែគណៈបកសង្គមជាតិមានឆ្លាក់នៅក្នុងប្រពុតកលាំងជាមួយនឹងរដ្ឋាភិបាលអាចបោះឆ្នោតបានហើយបន្តអន្តរអាចមកចោទចោលជាមួយនឹងគូសាំងរស្មីហើយនៅយកព្រមថាបោះឆ្នោតដោយមានfinancial election មកមកគូព្រៀងជា election ចាបោះឆ្នោតដោយសេរីយុត្តិធម៌បោះឆ្នោតដោយសេរីយុត្តិធម៌តែជាអត់មានសេរីយុត្តិធម៌ទេបោះឆ្នោតតែអញ្ចឹងឲ្យអង្គការប្រជាជាតិគេមកទៅអាចអស់ប្រែកាន់តែនឹងបើសិនជាបងប្អូនទាំងអស់អត់ទៅបោះឆ្នោតគឺល្អបំផុតតើខ្លួនឯងផងសម្រាប់ប្រទេសខ្មែរហើយនឹងសម្រាប់ផ្លាស់ប្ដូររដ្ឋាភិបាលវិញហើយអានឹងជាចង់ឃើញរដ្ឋាភិបាលផ្លាស់ប្ដូរផងតែបងប្អូនកុំទៅបោះឆ្នោតហើយបាននៅអសរយ៉ាងនេះយកខំទៅនេះគេក៏និយាយថាជឿជាច្រើនគេថាគួរបោះឆ្នោតហើយមានតែស្គាល់ខ្លួនរាមួយហើយនឹងគិតបងមួយថាទៅបោះឆ្នោតតាមអ្នកនោះបានធ្វើនយោបាយប្រមាណឆ្នាំមកហើយហើយបងប្អូនទាំងអស់ខ្ញុំយកចិត្តដាក់ជាមួយអ្នកណាដែលបានសម្រួលនិយាយពីពីពីខ្ញុំយកបាននៅខខអស់ខខខ្ញុំយើងគំតាំងពីចាប់បានជាទៀតហើយពួកនេះគាត់ទៅឆ្ងាយនៅខាងពីបរទេសអត់បានចុះទៅខខ្មែរទៅហើយខខខ្លួនឯងនឹងអស់ចាណាខ្លួនឯងជាបតិជាសពតៃហើយតែគេយកពីតោតូតាមគំរបស់ពួកបាយយើងទៅអស់គេនឹងអត់មានលុយទេមានលុយតិចគឺរ៉ាហើយនឹងទូទៅទៅហ្នឹងឯងគឺថាបងប្អូនចូលទៅទៅបែបឯងអឺអ្វីៗដែលគេនិយាយមកនេះគឺការរៀបចំហើយគណៈបព្វជិនដើម្បីអឺសំខាន់ណាស់គឺប្រកខ្មែរបញ្ញាក្នុងគណៈជាប្រកខ្មែរស្ដីស្គាល់ហ្នឹងបងមានគណៈអង្គការជាតិមិនទៅបោះឆ្នោតទេវាព្រោះគេរស់នៅក្រោមរបបហ៊ុនសែននឹងវាយូរយាងមកហើយអាគណៈបានតែជួយនឹងចូលមកព្រមទៅទៅដល់អរងហ៊ុនសែនទៅបលើអញ្ចឹងខ្ញុំគិតថាគេមិនអាចទៅយកបានទេស្មារតីទាំងហ្នឹងបាទរកជំនួយមកដែរពេលដែលចំរងទីប្រកាសឲ្យបងប្អូនប្រជាពលរដ្ឋយើងមិនព្រមចូលរំខោះឆ្នោតហ៊ុនសែនរៀបចំការបោះឆ្នោត3គណៈបករួចក្រុមសន្តិការនៅជនវិបលគាត់និយាយនោះគឺថាអន្តរជាតិគេទទួលស្គាល់ការបោះឆ្នោតស្របច្បាប់ទៅតាមច្បាប់អន្តរជាតិក៏ដោយអន្តរជាតិដែរមួយយ៉ាងម៉េចក៏មកជុំកំព្រឹតទៅនឹងទឹកស្អាតជាទទួលស្គាល់ទេគូជាទទួលស្គាល់
្រុមខ្លួនណានេះជាលណែទេជាអបសុខសោកទៅបងនេះជាលណែជាអបសុខដល់ខ្ញុំចង់ជួយថាតើអង្គអន្តរជាតិទទួលស្គាល់ការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាយើងដែលមាន3រដ្ឋាភិបាលទេខ្លួនតែគេទទួលស្គាល់តែតទៅទៀតឬមួយយ៉ាងម៉េចខ្ញុំចង់ជួយទទួលជាអបសុខស្គាល់ទេណាបើប្រេមមិនទទួលស្គាល់តើអន្តរជាតិមានការធ្វើអ្វីមួយដើម្បីឲ្យប្រទេសកម្ពុជាយើងខ្លាចទៅជាប្រទេសមួយដែលមានលទ្ធិជាតិផ្សេងក្នុងការស្របច្បាប់ទៅតាមអន្តរជាតិតើមានអ្វីមួយទេបើទោះក្រុមសន្តិរៈក៏មានប្រសាសន៍ឲ្យថាមានប្រមាណមួយក្នុងប្រទេសដែលអន្តរជាតិរកពេលថាជំនាញប្រមាណមករហូតដល់គាត់ថាមានគណៈបកថាមាននៅប្រទេសខ្លះណាស់តាមតែទឹកឆ្នាំហើយអន្តរជាតិណាស់មិនទៅកើតផងបែរជាតើមុនតែជាមនុស្សជាតែលែងដៃនៅក្នុងការបោះឆ្នោតអាអានេះទី6នឹងទេមួយយ៉ាងមិនខ្លួនខ្ញុំថាខ្ញុំតាមគាត់បានខ្លងប្រកាសក្រហមហើយដូចយើងក៏អស់គ្នាតែតែឲ្យតែក្នុងគណៈកម្មាធិការខ្ញុំនេះខ្ញុំយល់គឺឈរអស់ដៃអស់ខ្ញុំតាមតែដំណើរទៅនៅដំណក់ទឹកទីពលរដ្ឋខ្មែរលោកដីលោកនេះឲ្យចាំមកដែរចឹងគឺគេអត់ប្រកាសខ្លះទៅគំអត់ហើយនឹងខ្ញុំដឹងថាអន្តរជាតិគេមិនគេមិនទទួលស្គាល់ហើយក៏គេមិនអាចឲ្យរដ្ឋាភិបាលខ្ញុំផ្សេងនោះខ្លាចទៅរជារដ្ឋាភិបាលខកទៅស្ដាប់ទៅព្រោះវាគ្រប់បោះឆ្នោតទៅអាដំណាក់ដាក់ដីនឹងខ្ញុំចាស់ស្គាល់ដែរអាការៀបចំបោះទៅខ្ញុំចាស់អត់មានប្រកួតចំណាយជាមួយនឹងដំណាក់ដាក់ខាងក្រៅទៀតទេខ្ញុំចាស់ក៏ប៉ុណ្ណាប្រកួតចំណាយជាមួយនឹងជនរាជិកនៅលើបោដែលបានជាណាទីគំរូម្នាក់ហ្នឹងនៅខ្មែរអត់មានមកអីផងគេជិះនឹងជិះនឹងក៏មានតែនេះគេហុំតែត្រូវការពួកចង់ត្រូវការពួកចង់ឲ្យស្បស្បាយមកឲ្យទទួលមនុស្សគុំយើងទាំងអស់គ្នាដើម្បីឲ្យយើងទាំងអស់គ្នាជឿនឹងថាគំជឿនេះជាចាំរាមទៀតបន្តិចនេះហើយគំរូចិត្តទៅណាអីគ្មានអង្គការដែលជឿជឿណាគេអស់ហុំតែតើមកឆ្លងទៅយ៉ាងណាបាក់មិននឹងហិតធ្វើឲ្យហុំតែស្បប្រាប់ថាខាងជារមៀននេះលោកមិនតែគណៈបកប្រែជឿនៅវិញមកនៅនឹងហើយយើងទៅអស់គ្នាទៅហុំតែទៅបកទៅបោះឆ្នោតវិញយើងប្រតិញ្ញាយើងនឹងសុខជនយើងថាយើងអត់ទទួលស្គាល់អភិបាលនេះមួយខោចលឹកយើងអត់ទទួលស្គាល់ខ្មែរទៅខ្មែរក៏អត់ទទួលស្គាល់ខាងនោះថាអត់ទទួលស្គាល់ខាងថាហុំតែលោកមិនមានគណៈបកប្រែនៅក្នុងនោះអរគុណមួយតែតើខ្ញុំសូមសំណួរចុងក្រោយមួយទៀតបាទចំនួនចុងក្រោយនេះគឺថារឿងដូចថាគួរឲ្យបើយើងមិនសួរបើយើងមិនឆ្លើយបើយើងមិននិយាយតែយកវិធានពីព្រោះគណៈបកប្រជាជនគណៈបកសំឡេងតែគណៈបកកំពុងបើគណៈបកប្រជាជនដែលក្រុមបង្កប់កម្មាណិគមរបស់យួនហ្នឹងគឺវាតែងតែមានតែងតែធ្វើបាទគឺថាយើងមិនសួរព្រោះតែមិនត្រូវចូលអតិថិជនបាទនៅពេលនោះលោកទាំងស្ថាននៅក្នុងព័ន្ធនីតិប្រទេសក្រុមនៅក្នុងគណៈរបស់រដ្ឋាភិបាលហើយលោកទាំងស្ថានគាត់មានសេចក្តីថ្លែងការណ៍មួយសូមអំពាវនាវប្រອບទៅជាសូមអំពាវនាវប្រឆាំងជាមួយនឹងលោកសំរងទីថាបរិការនោះសូមអំពាវនាវឲ្យមកគាំទ្រពីប្រជាជនយើងទៅចោះឈ្មោះមកឆ្នាំនៅខែកក្កដាថ្ងៃទី29ឆ្នាំ2018ខាងមុខនេះតើគួយយកឃើញយ៉ាងដូចម្តេចបើគឺសខាគាត់ធ្វើសេចក្តីថ្លែងការណ៍រៀបនឹងដើម្បីឲ្យបងប្អូនប្រជាតាមពីនេះឲ្យបងប្អូនប្រជាពលរដ្ឋយើងរបស់ឆ្នាំតើគួយយកឃើញយ៉ាងម៉េចដែរគួយយើងគួយជួយខ្លីៗហើយនឹងខ្ញុំសូមទៅមើលសំណួរទៅលោកបងប្អូនដល់នេះបាទជួយជួយមានសក្តានុពលបាទបើសិនបើសិនជាមកប្រធានខាងប្រជាគាត់ប្រកាសនៅចុងក្រោយបន្ទាប់គាត់ថាអង្គជនផលប្រជាពលរដ្ឋខ្មែរទាំងអស់ឆ្នាំដូចទៅគឺខាងប្រធានគាត់មកដល់ចាក់គាត់មកចាក់ចូលទីមកកបចាក់គាត់មកកបចាក់ប្រជាជនខ្មែរមកកបអ្វីដែលគាត់និយាយនៅប្រធានខាងប្រធានគាត់នៅក្នុងបន្ទូលគុំខាងអ្វីដែលគាត់និយាយមិនមែនចេញពីខ្លួនគាត់របស់គាត់ទេចេញមកពីវិជ្ជាគាត់នៅក្នុងទំនៀមរបស់គេគឺឲ្យគាត់និយាយមិនគាត់និយាយអញ្ចឹងពេលខ្ញុំគាត់ថាបងប្អូនស្មានមិនបាច់ស្ដាប់ចំណៃលោកប្រធានខណ្ឌសភានេះវាប្រកបនៅក្នុងបន្ទីគុំជាងគ្មានអ្នកណាទេនៅក្នុងបន្ទីគុំជាងហើយនិយាយចេញមកអត់ពីបេះដូងអត់ពីកៅអីចិត្តឬអត់មានទេបាទចឹងតែនឹងមួយខ្ញុំអត់អាចទទួលបានទៅលោកគាត់បោះចេញជា
ខ្ញុំអាចជឿលោកខ្ញុំចង់ប្រកាសបានមែនមែនដែរលោកប្រធានសង្កថាសង្គមនៅម៉ាឡេឬក៏នៅស្រុកហ្វីលីពីនកាលដែរគាត់ជួបនៅវិទ្យាធានលោកប្រធានសង្គមទីនោះហើយនឹងតំណាងព្រះសមាហ្នឹងអង្គុយជុំគ្នានិយាយថាអបជីវជនរបស់ខ្ញុំហ្នឹងខ្ញុំអាចទទួលយកបានប៉ុន្តែលោកខ្ញុំមកខាងលោកខ្ញុំចាប់បានហើយនិយាយអបជីវជនរបស់ខ្ញុំខ្ញុំមិនអាចទទួលបានទេហើយទទួលសិនខ្លាចខោក៏មិនបានទទួលបានទេអញ្ចឹងហាក់បីដូចខ្ញុំហ្នឹងយកកបិតហ្នឹងទៅចាក់អបជីវជនខ្លួនឯងក៏ខ្ញុំគិតគាត់ឲ្យទៅអញ្ចឹងខ្ញុំអាចទទួលបានតែខ្ញុំបាទសូមអរគុណក្រុមស្រីតានឹងនេះជាសំណួរចុងក្រោយរបស់ក្រុមស្រីតាក្រុមស្រីតាក្រុមស្រីមាន3ប្រាំបញ្ញាបងប្អូនពាណិជ្ជករយើងចុងក្រោយដើម្បីបញ្ចប់នៅក្រុមស្រីត្រីតម្រងបាទសូមជឿតែខ្ញុំចង់បញ្ចប់នេះខ្ញុំសូមស្មោះសេចក្តីស្រឡាញ់របស់ខ្ញុំបន្តប្រជាពលរដ្ឋខ្មែរទាំងអស់ហើយខ្ញុំសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរទាំងអស់ហើយនឹងបងប្អូនឯងថាលទ្ធិប្រជាធិបតេយ្យនេះមានតម្លៃបញ្ញាសម្រាប់ជីវិតរបស់ខ្លួនហើយនិងសម្រាប់ប្រទេសរបស់ខ្លួនទៅថ្ងៃក្រោយបើស្ទើរជាបងប្អូនទាំងអស់នឹងប្រខ្លួនឯងមានតម្លៃប្រទេសយើងមានតម្លៃសម្រាប់ការគុំតបស្នាអំពីព្រោះអបអរសាទរស្នាប្រទេសរបស់ខ្លួនវិញវាខ្វាយមែនទែនមិនអាចយកឲ្យទៅទីណាទេបើស្ទើរជាណាយើងទៅណាអានេះដូចយើងជួយវត្តទៅថយទៅអញ្ចឹងអញ្ចឹងខ្ញុំសូមទទួលឲ្យបងប្អូនខ្មែរទាំងអស់គុំតបស្នានៅថ្ងៃនេះលោកលោកតាមមានកណៈបព្វជិតចូលទៅដោយខណ្ឌសុខាតាមបន្ទីនិងតំណាងដែរថាប្រសំអ្នកឲ្យនៃខុំ5ខណ្ឌអ្នកហ្នឹងបើបានអាចបោះឆ្នោតបានមិនស្ទឹងគឺអត់មានអ្នកអនុញ្ញាតផងអត់មានលេខទៀតហើយខ្ញុំទៅបោះឆ្នោតហើយជើងខ្ញុំឆ្លាតដល់ទីប្រជុំឲ្យខ្ញុំនឹងសូមជម្រាបលាហើយជួបគ្នាថ្ងៃក្រោយទៀតខ្ញុំសូមអរគុណដល់លោកគ្រូខោចក្រាបារមីថ្ងៃនេះដែលបានសុខខ្ញុំបន្តិចបន្តួចហើយចាំមើលសង្ឃាថ្ងៃណាមួយជានឹងបានជួបកម្មដងទីនេះខ្ញុំសូមជម្រាបលាបាទសូមអរគុណបាទក្មួយត្រីដាយ៉ាណាដែលគាត់រស់នៅសហរដ្ឋអាមេរិកដូចខ្ញុំដែរបាទបានគាត់ជួយពង្រឹងគាត់ជួយណែនាំដល់បងប្អូនប្រជាពលរដ្ឋយើងហើយគាត់បានរៀបរាប់ដល់បងប្អូនលោកគូអើយខ្ញុំសប្បាយចិត្តហើយខ្ញុំទទួលយកបានទីបញ្ញាចុងក្រោយដូចជាមួយមានប្រសាថាបើគំសុខាគាត់ប្រកាសឲ្យបងប្អូនប្រជាប្រដ្ឋខ្មែរយើងទូទាំងប្រទេសទៅបោះឆ្នោតដូចជាដកដៅចាក់ខ្លួនឯងនិងសម្រាប់សំដងទីនិងសម្រាប់បាក់ខ្លួនឯងបាទសូមអរគុណក្រុមស្រីបាទថ្ងៃក្រោយយើងជួបគ្នាទៀតចាំហើយបាទសូមបាទសូមចក្របាទនៃទីជួបខ្មែរទីទទួលប្រចាំរបស់ប្រទេសមួយជាតិជាទីគោរពរាប់អាននាទីខ្មែរក្រុងឡើងមិនបានឃ្លាតឆ្ងាយពីបងប្អូនរួមជាតិឡើយព្រោះមេដាកម្ពុជារបស់យើងកំពុងតែត្រូវបានពួកវិរិសានរំលោភបំពានគ្មានបងដៃនិងគ្មានក្តីអាណិតអាសូរទាល់តែសោះបងប្អូននៅក្នុងប្រទេសប្រកបជាបានយល់ដឹងនិងបានឃើញដល់ផ្នែកជារៀងរាល់ថ្ងៃរួចមកហើយអំពីការគ្រប់គ្រងដឹកនាំប្រទេសយើងដោយរបបវិរិឆានុនតែងតែជាកញ្ចក់យួនដាច់ថ្លៃហើយវាបានធ្វើឲ្យបងប្អូនរួមជាតិរស់នៅក្នុងអស្ថិរភាពគ្មានសន្តិសុខទាំងផ្លូវកាយនិងផ្លូវចិត្តជារៀងរាល់ថ្ងៃបានសេចក្តីថាបងប្អូនដែលមិនពេញចិត្តនឹងការគ្រប់គ្រងនៃរបបវិរិឆាននេះទេពិសេសគឺបងប្អូននៅក្នុងគណៈបកសង្គ្រោះជាតិបងប្អូននឹងជួបប្រទះនូវការគំរាមកំហែងគ្មានថ្ងៃបញ្ចប់ដូចជាគេប្រើឲ្យសកម្មជននៃគណៈបកយួននេះមកតាមដានបងប្អូននៅគ្រប់ជំហានដើម្បីរកលេសចាប់កំហុសនិងរញបងប្អូនឲ្យទៅជួបនឹងគ្រោះថ្នាក់ដែលពួកវាបានរៀបចំរួចមកហើយជាដើមនេះជារបបមួយដែលសាហាវនិងអាក្រក់បំផុតដែលរដ្ឋាភិបាលនៃប្រទេសមួយដែលមិនគោរពលទ្ធិប្រជាធិបតេយ្យនិងមិនគោរពសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរយើងតែម្ដងអោបងប្អូនរួមជាតិខ្មែរខ្ញុំហើយថារដ្ឋាភិបាលរាជរដ្ឋហ៊ុនសែនចោះថាវាជាកញ្ចក់យួនចិនដែលវាមិនបានគិតពីសុខសวัสดิភាពរបស់ប្រជាពលរដ្ឋខ្លួនឯងនិងភាពហើយជំរងចម្រើនរបស់ប្រទេសជាតិចុះ
จุ่มไนท์ไอ้ท่าบังเปรมักสัตคือเปรมบรมมณีนรูดำสิหามณีวิ่งตาเปรอองบ้านอ่านมีตราสำคัญสำคัญแล้วครองฉบับประทอนธรรมนุนในบริจีนะจากกัมพูชีได้เต้พระองค์บานโครงเรียูเอาได้แต่ยืมชิบชีเรียมเซลบานลื้อประตูเสียงระบอบพระองค์เต้ยืมบานลื้อประตูเสียงพระองค์ปีมุนบอชนาจีดมาลองเนื่องกาปีใครที่มาไปใบเมษากลองตัวนิมลองเต้ขณะได้สหกุมอันตรายเกียรติหนึ่งตาประชังประกาศมันประตูสกอลกาบอชนาจิรุรุปฏิสัตพีนิตกาลสีบุญได้จิกาเหตุจำโดยเดริชานหงแสนได้กำปุงบำพลายลพิพิจิตปฏัยหนึ่งดันดามโยกอาสนะระบอกกณะปะประชังแต่มีนประจีประรอดคอนโทรใจสมูลเพรอยนุกตายนับเป็นนี่พระองค์ได้ชินมีนพระบรรทุลธาบางยื่นพิจารณาตัวเลือกแปรบรรทุลระบบประมาณการปีนี้ยื่นขึ้นการพระองค์บานคอนโทรตัวเลือกจำนวนการต่างหลายและเดริชาลอนไซน์บานทูวิสาตนากรรมกนาปะเนื่องการรุมเลี้ยกนาปะส่งกระสีนองการตลองมกนังพระองค์ควบคุมสกรรมเพียบบริชาลนแสนได้พ้นดำดำอยู่อาสนะรัฐสภาจำนวน53ระบอบคณะปะสงครามเชียติใจเอาคณะปะมาตีตีได้ประชีพรัฐมันบานบ่เอามวยสำเร็จพองลูกตัววิ่งตัวเชมีนตรงเบอร์ดอชุดปรีดใส่ระบอบบริชาลนแสนเป็นไงฮะแต่พระองค์ไปชี้เยี่ยงเจงเตปฏิจจ์เฮาบรรดาทุกเฮาคณะปาปิจิชนบังกอทุกผู้ทุกเพียงใส่แต่หนึ่งจัดเพียงระบอกเวียเราจะพวกมุกกำหกรุมลบเลยฉบับกำปูนคือฉบับประทับทำหนึ่งแบบนี้เฮาไอ้พระองค์ไปชี้กุ้งเราเสียมเฮาคือบ้านเสกได้ถ้าพระองค์บานรวมจำนายเพื่อกำหอกชมวยหนึ่งจนบัดเจ็ดคนตายนี่ประกอบนะเอาประกาศนาชีอมจักรชีวิตเลือดบ่งระบาดปีเจริญมาเอ้ยปีเจริญทำไมเนื้อมีนจัดกรุบเนื้อสลายสลายนลายแต่มุนเนื้อปีเจริญโปรเจ็ดประองกูนะแต่บางประตีเอาจุลีลาเอาเรียนมือหนึ่งยกคุมรู้สไลด์จนมุนเมียนประบาดเจวรมันตีปรมปีหรือยังหอยนะบานตรมประองดวงก็ชิกาประสานาตัวหอยมุยตีดกูประองโตดมือเมตราปรมใบแต่บานใจสาแพรมากสัตประองตรงเชียนิมิตรูปในไอกระเพียบเชียดนึ่งนิรันดราเพียบเชียดแพรมากสัตตรงเชียเนี่ยที่นี่ไอ้ปริเชียอัตปไตหนึ่งปูรณาเพียบตึกใดในปริเชียนาจักรกัมพูชีตรงที่นาเทียนกาเปียกรุปสถิตหนึ่งสุริเทียประบอบปิจิปรอดหนึ่งกาเปียสถิตสัญญาอันตรเชียเลือกปีนี้แปรมาสัตว์เติร์กันชอบเลยในตราพรมบุญอันเทียคือแปรมาสัตว์ตรงเมียนตัวฤติปุ้งปู้เชียงยากันดาวนำใบเทียนีการประพฤติในอำนาจสาธารณะอ่อยเมียนเพียบเกียงตรังตามตัวสนะระบบปฏิเรียกมาให้จำนวนลูกบ้านนั่งเจงอยู่บ้านถาสูงพระนาคสัตว์พระเนรพระตมริกู้กึศกู้ปีวิสนาระบบปฏิเชียร์อัยบานครั้งคราล้างคือมันเติบดาวทุกเอาเลยยุรัตมันเตรียมริชานฮ้นเซนดักนอนประเทศข้อปิชบับกัมพูระบาประเทศคื
យើងសំដៅទៅលើច្បាប់រដ្ឋធម្មនុញ្ញខ្មែរដែលបានរៀបចំឡើងនៅឆ្នាំ1993បានត្រឹមត្រូវមិនមែនចេះតែធ្វើវិសោធនកម្មកែតម្រូវទៅតាមប្រយោជន៍របស់គណៈបព្វជិជនដែលបានធ្វើឡើងទាំងបំពេញក្នុងរយៈកាលចុងក្រោយក្នុងគូលបំណងរំលាយគណៈបសុគ្រោះជាតិពីឆ្នាំ2017កន្លងមកដែលមានតែគណៈបព្វជិជនមួយភាគីតែឯងដែលបានចុះហត្ថលេខាលើការកែប្រែក្នុងការធ្វើវិសោធនកម្មដើម្បីរំលាយគណៈបសុគ្រោះជាតិនោះនេះជាវិធីដែលរដ្ឋាភិបាលរបបលេខានុនតែនទូឡើងដើម្បីកំទេចគណៈបកដ៏ធំមួយដែលជាឆ្អឹងទៅទាំងកហើយអាចផ្ដួលគណៈបកប្រជាជនបានដោយបើឃើញនៅគ្រោះថ្នាក់ភូមិបែបនេះហើយទើបលេខានុនតែនរកល្បិចកលកំចាត់គណៈបកជាគូប្រកួតនេះឲ្យរលាយហើយមិនអាចងើបឡើងមកប្រកួតប្រជែងជាមួយនឹងខ្លួនបានតទៅទៀតសន្ទឹមនឹងរឿងដ៏អពមង្គលដែលបង្កឡើងដោយនាយករដ្ឋមន្ត្រីនីរិច័នដ៏អប្រីនេះសូមបងប្អូនរួមជាតិនៅគ្រប់ទីកន្លែងនៅគ្រប់និន្នាការនយោបាយទោះជាបងប្អូននៅក្នុងគណៈបកប្រជាជនក៏ដោយបងប្អូនត្រូវហ៊ានលះបង់គណៈបកប្រជាជននេះហើយមករួមជាមួយនឹងក្រុមខ្មែរតែមួយនាំគ្នាកំចាត់បុគ្គលបញ្ចេះយួននឹងចិននេះឲ្យដួលរលំទើបយើងអាចជួយរំដោះមាតាកម្ពុជាយើងបានរួចពីល្បិចណាស់លោកអំណាចឲ្យរួចពីល្បិចក្រុមប្រមូលអំណាចឲ្យរួចពីក្រុមមនុស្សគ្រួសារនិយមនិងឲ្យរួចពីក្រុមបព្វពួកនិយមដែលបានបំភ្លេចបំផ្លាញប្រទេសជាតិឲ្យធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃពួកអាត្មានិយមសពថ្ងៃនេះក្រោកឡើងបងប្អូនសូមចាំដល់ពេលពួកក្បត់ជាតិរៀបចំក្បួនរំលាយមាតុភូមិយើងដូចជាប្រទេសចម្ប៉ាឬដូចកម្ពុជាក្រោមនោះវាហួសពេលទៅហើយឥឡូវនេះសូមរំលឹកបងប្អូនថាតើបងប្អូនសុខចិត្តឲ្យលោកឆានុនតែដឹកនាំប្រទេសទៅនៅក្រោមយួននឹងចិននៅអនាគតឬឬមួយបងប្អូននាំគ្នាឬបំរើឲ្យរួចពីបញ្ញាំយួននឹងចិនហើយយើងនាំគ្នាកសាងប្រទេសយើងទៅតាមរបបនៃប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យហើយធ្វើឲ្យប្រទេសយើងមានឯករាជ្យភាពនឹងមិននៅក្រោមប្រទេសណាមួយនោះតាមទស្សនៈនៃមនុស្សអ្នកឯករាជ្យយើងមិននៅក្រោមរបបមនុស្សផ្ដាច់ការមនុស្សឱកាសយំមនុស្សអត្មានិយមយើងនឹងអាចធ្វើទៅបាននៅក្រោមកម្លាំងសាមគ្គីនៃខ្មែរនៃជាតិនិយមរបស់យើងនឹងបានឆន្ទៈនៃនៃជាតិនិយមខ្មែរនឹងអាចជួយអរជួយយើងដើរទៅដល់គូដើររបស់យើងមិនខានពីខ្ញុំបាទជាថោសាវិទ្យុផ្សាយពិភពលោករៀបរៀងជូនមកបងស្ដាប់ពីរដ្ឋមន្ត្រីសាធារណរដ្ឋអាមេរិកដោយសេចក្តីគោរពរាប់អានក្នុងកម្លាំងស្មោះជុំអគុណសូមជម្រាបលា